សូមពុកម៉ែបងប្អូនចូលរួមសហការជាមួយក្រុមការងារក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់និងរដ្ឋបាលខេត្តព្រះសីហនុដើម្បីរៀបចំអភិវឌ្ឍកំពង់ផែស្វយ័តក្រុងព្រះសីហនុឲ្យទៅជាកំពង់ផែស្តង់ដារថ្នាក់តំបន់និងអន្តរជាតិសម្រួលដល់ការដឹកជញ្ជូនបានងាយស្រួលតម្លៃថោកទាក់ទាញវិនិយោគិនមកវិនិយោគកាន់តែច្រើនដែលជាកត្តាពង្រឹងខឿនសេដ្ឋកិច្ចខេត្តព្រះសីហនុនិងប្រទេសកម្ពុជាទាំងមូលនាំទៅរកភាពឯករាជ្យម្ចាស់ការខ្លួនទីពឹងខ្លួនស្របពេលកម្ពុជាបាននឹងកំពុងប្រឈមនឹងការឈ្លានពានជាបន្តបន្ទាប់ព្រមទាំងបញ្ហាវិបត្តិសកលផងដែរសូមគូបញ្ជាក់ថាក្រុមការងារនឹងរៀបចំផែសហគមន៍នេសាទនិងហេដ្ឋារចនាសម្ព័ន្ធគាំទ្រចាំបាច់នានាដើម្បីបងប្អូនរក្សាបាននៅមុខរបរនិងប្រាក់ចំណូលលើកស្ទួយជីវភាពគ្រួសារវេទិកាសាធារណៈជាមួយប្រជាពលរដ្ឋរស់នៅសំណង់មិនរៀបរយលើដីរបស់កំពង់ផែក្រុងព្រះសីហនុនាថ្ងៃទី24ខែមករាឆ្នាំ2026នេះ។